សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញអំពីការបង្កើត folder ក្នុង Telegram ដើម្បីងាយស្រួលក្នុងការគ្រប់គ្រងថា folder មួយណាសម្រាប់ design folder មួយណាសម្រាប់ការងារផ្សេងៗអញ្ចឹងគឺយើងបង្កើត folder ក្នុង Telegram ដើម្បីងាយស្រួលក្នុងការគ្រប់គ្រងជាដំបូងយើងចូលទៅកាន់ Telegram យើងចូលទៅកាន់ Telegram បន្ទាប់មកដើម្បីយើងចាំបង្កើតដូចថានេះគឺជា folder ដែលខ្ញុំបានបង្កើតមាន folder design folderpersonal អានេះ personal នេះគឺមានជា folder ទេនេះគឺ folder កសោមអញ្ចឹងក្នុង folder កសោមហ្នឹងគឺមានពីយើងធ្វើការ add ចូលអញ្ចឹងក្នុងការបង្កើតចំពោះគោលបំណងក្នុងការបង្កើត folder ហ្នឹងគឺដើម្បីងាយស្រួលក្នុងការគ្រប់គ្រងគឺយើងចែកប្រភេទនៃ channel ឬក៏ក្រុមបើថាក្រុមតាក់ទងទៅនឹងព័ត៌មានគឺយើងបង្កើតក្រុមតាក់ទងព័ត៌មានបើសិនមានក្រុម design ច្រើនគឺយើងបង្កើត folder មួយទុកមួយ block នៅក្នុងក្រុម design ហ្នឹងទៅអញ្ចឹងឧទាហរណ៍ design គឺមានចំនួនក្រុមប៉ុណ្ណេះឬក៏ channel ប៉ុណ្ណឹងដែរអញ្ចឹងខ្ញុំមកចំបាច់ទៅរោ design ប្រើប្រាស់មាន channel ឬក៏ក្រុមណាខ្លះខ្ញុំមកចំបាច់ដែររោទេខ្ញុំគ្រាន់តែចុច design គឺវាបង្ហាញក្រុម design ឆ្នាំអញ្ចឹងក្នុងការបង្កើត folder ជំរងយើងចូលក្នុង Telegram ក្នុងទូរស័ព្ទក៏យើងអាចធ្វើការបង្កើតបានក្នុង computer ក៏យើងអាចធ្វើការបង្កើតវាបានដែរអញ្ចឹងគឺយើងចូលទៅកាន់ត្រី3ទោះសារដូចគ្នាចូលទៅកាន់ត្រី3បន្ទាប់មកទៀតគឺយើងចូលពាក្យ setting setting បន្ទាប់មកទៀតគឺយើងនេះ folder អញ្ចឹង folder នេះបន្ទាប់មកយើងចូលពាក្យ create folder អញ្ចឹងនេះ folder អញ្ចឹងឧទាហរណ៍ខ្ញុំបង្កើតព័ត៌មានក្រុមក្រុមព័ត៌មាននេះគឺជា folder name មានន័យថាឈ្មោះរបស់ folder បន្ទាប់មកទៀតខ្ញុំធ្វើការ addខ្ញុំធ្វើការ add ធ្វើការបន្ទាប់មកខ្ញុំធ្វើការ add ទៅលើព័ត៌មានដូចនេះព័ត៌មាននេះខ្ញុំចុចលើនេះមកចុច save អញ្ចឹងបើយើងចង់ខាងទីយើងចុច add ទៀតអញ្ចឹងបន្ទាប់មកទៀតគឺយើងចុចពាក្យ create ឬក៏ហើយបន្ទាប់មកគឺយើងចុចពាក្យ createនេះក្រុមព័ត៌មានបន្តមកខ្ញុំចេញវិញនេះក្រុមព័ត៌មាននេះស្រួលខ្ញុំសូមចំពោះវីដេអូនេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណ